الحمد لله الذي بنعمته تتم الصالحات، والصلاة والسلام على رسوله الأمين نبينا محمد وعلى آله وصحبه وسلم تسليما كثيرا. أما بعد، السلام عليكم ورحمة الله وبركاته. بابون روم جم نير تن أحجتي سرلان شكرا بنا بيجي نعمات دا ثم تين بي الله سبحانه وتعالى دا ترون بان آيين دا أخني جوب نير 10 ថ្ងៃដំបូងនៃខែស៊ុលហិជ្ជះវាជាបណ្ដាថ្ងៃដ៏អស្ចារ្យបំផុតនៃលោកីយ៍នេះហើយពីឧត្តមភាពនៃ10ថ្ងៃដំបូងនៃខែស៊ុលហិជ្ជះនោះដែរគឺថ្ងៃអារ៉ាហ្វាដូច្នេះតើអ្នកទាំងអស់គ្នាដឹងដែរឬទេថាថ្ងៃអារ៉ាហ្វានោះមានឧត្តមភាពអ្វីខ្លះដូច្នេះចូលយល់ដឹងទាំងអស់គ្នាពីឧត្តមភាពនៃថ្ងៃអារ៉ាហ្វាគឺវាជាថ្ងៃដែលអល់ឡោះសុបហានវតអាឡាបានបង្គ្រប់នៅសាសនារបស់ទ្រង់សម្រាប់យើងហើយជាថ្ងៃដែលអល់ឡោះសុបហានវតអាឡាបានបំពេញនៅនិមិត្តរបស់ទ្រង់សម្រាប់យើងទាំងអស់គ្នាដូចជាមានការរៀបការនៅក្នុងគីតាបអល់ប៊ូខារីនិងមូស្លីមអំពីអ៊ូម៉ារប៊ីនអល់ខាត់តាបរ៉ាឌីយ៉ាឡោះអានហ៊ូថាមានបរិះម្នាក់ពីយេហូទីបាននិយាយទៅកាន់អ៊ូម៉ារប៊ីនអល់ខាត់តាបរ៉ាឌីយ៉ាឡោះអានហ៊ូថាយ៉ាអមីរ៉ាល់មូមីនីនអាយាតុនហ្វីគីតាបគុំតាក្រអ៊ូណាហាមានមួយអាយាតនៅក្នុងគម្ពីររបស់ពួកអ្នកដែលពួកអ្នកកំពុងតែសោតវាលោអាឡៃណាម៉ាឆារុលយេហូទីណាហ្សាឡាត់لاتخذنا ذلك اليوم عيدا បរិះនោះនិយាយថាប្រសិនបើអាយិតនោះត្រូវបានបញ្ចុះនៅក្នុងក្រុមរបស់ពួកយេហូទីគឺពួកយើងនឹងយកថ្ងៃនោះធ្វើជាថ្ងៃបុណ្យដូច្នេះអ៊ូម៉ារប៊ីនអាល់ខតាបរ៉ាឌីយ៉ាឡោះអានហូក៏បានសួរទៅកាន់បរិះនោះថាអាយូអាយតិនតើអាយិតមួយណាបរះនោះក៏បានសូត្រថាអល់យោមអកមលទូលកុំទីនកុំវអតមមទូអាឡៃគុំនិមតីវរឌីទូលកុំអ៊ីស្លាមឌីណាមានន័យថាគឺអាយាតដែលអល់ឡោះស្មានូតាឡាអានមានបន្ទូលថាថ្ងៃនេះគឺយើងបានបង្គ្រប់សម្រាប់ពួកអ្នកទាំងអស់គ្នានៅសាសនារបស់ពួកអ្នកទាំងអស់គ្នាហើយយើងបានបំពេញសម្រាប់ពួកអ្នកទាំងអស់គ្នានៅនិមិត្តរបស់យើងហើយយើងបានទទួលស្គាល់នៅអ៊ីស្លាមជាសាសនាសម្រាប់ពួកអ្នកទាំងអស់គ្នាដូច្នេះអ៊ូម៉ារប៊ីនអល់ខាត់តាបរ៉ាឌីយ៉ាឡោះអានហ៊ូក៏បាននិយាយថាកតអារ៉ហ្វណាឡាឌីកលយោមវលមកានអលឌីណាសលណាដាឡាត់ហ្វីហ៊ីអាឡានាប៊ីសលឡាហ៍អាឡៃហ៊ីវសលាមវ៉ាហ៊ូវ៉ាកាអ៊ីមុនប៊ីអារ៉ាហ្វាយោមុលជុំអ៉ាទីមានន័យថាពួកយើងបានដឹងនៅថ្ងៃដែលអល់ឡោះសុបានូតាឡាបានបញ្ចុះនឹងកន្លែងដែលអល់ឡោះសុបានូតាឡាបានបញ្ចុះវាទៅលើនបីមហម្មាត់សល្លោះអាឡៃហ៊ូសាឡាមនោះគឺនៅពេលនបីមហម្មាត់សល្លោះអាឡៃហ៊ូសាឡាមចូលនៅទឹកដីអារ៉ាហ្វាហើយវាជាថ្ងៃជុំអាហើយពីបណ្ដាឧត្តមភាពនៃថ្ងៃអារ៉ាហ្វាដែរគឺវាជាថ្ងៃរយៈសម្រាប់អ្នកដែលទៅវូកូហ្វទៅប្រមូលផ្ដុំនៅទឹកដីអារ៉ាហ្វាមានន័យថាអ្នកដែលទៅធ្វើហាជីដូចជានប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាមគាត់បានមានប្រសាសន៍ថាយោមូអារ៉ាហ្វាវយោមូនាហ្រីវអាយមូតាស្រីគីអ៊ីដូណាអាហ្លុលអ៊ីស្លាមមានន័យថាថ្ងៃអារ៉ាហ្វានិងថ្ងៃរយៈ
ហើយនឹង3ថ្ងៃបន្ទាប់ពីថ្ងៃរយ៉ាគឺជាថ្ងៃរយ៉ាសម្រាប់ពួកយើងជាអ្នកអ៊ីស្លាមវាហ៊ីយ៉ាអ៊ីយ៉ាមូអក្លិនវ៉ាស៊ូរ៉បិនហើយវាជាបណ្ដាថ្ងៃដែលគេទទួលទានមានន័យថាថ្ងៃដែលទទួលទាននៅអ្វីដែលអល់ឡោះស៊ុបហានវតាអាឡាបានប្រទានឲ្យអំពីកូរ៉បាននិងសត្វដែលយើងសម្លាស់នោះហើយពីឧត្តមភាពនៃថ្ងៃអារ៉ាហ្វាស់នោះដែរគឺអល់ឡោះស៊ុបហានវតាអាឡាបានស្បាត់ដូច្នេះហើយទ្រង់មិនស្បាត់នឹងអ្វីឡើយលើកលែងតែអ្វីដែលអស្ចារ្យអល់ឡោះស៊ុបហានវតាអាឡាបានមានបន្ទូលថាវលយោមិលម៉ៅអ៊ូដវ៉ាសាហ៊ីទីវវ៉ាមាស្ហូដគឺទ្រង់បានស្បាត់នឹងថ្ងៃបរលោកហើយទ្រង់បានស្បាត់នឹងថ្ងៃដែលធ្វើសាស័យនឹងផ្អោះតាំងដែលត្រូវបង្ហាញនៅថ្ងៃនោះដូច្នេះហើយនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមក៏បានបកស្រាយនៅក្នុងអាយ៉ាននេះថាអលយោមុលម៉ៅអ៊ូដយោមុលកិយាមាថ្ងៃដែលគេសន្យានោះគឺជាថ្ងៃកិយាមាត់វលយោមុលមស្ហូតយោមុលអារ៉ហ្វាហើយថ្ងៃដែលគេថ្ងៃដែលគេបង្ហាញនៅបណ្ដាផតាំងនោះគឺជាថ្ងៃអារ៉ហ្វាវសាហ៊ីឌូយោមុលជុំអាហើយថ្ងៃដែលគេធ្វើសាស័យនោះគឺជាថ្ងៃដែលជាថ្ងៃជុំអាដូច្នេះហើយអល់ឡោះស៊ុបហានវតាអាឡាក៏បានស្បាត់នៅអាយ៉ាផ្សេងទៀតដែលអល់ឡោះស៊ុបហានវតាអាឡាបានមានបន្ទូលថាវសាហ្វអ៊ីវ៉ាល់វ៉ាត់មានន័យថាអល់ឡោះស៊ុបហានវតាអាឡាបានស្បាត់នឹងថ្ងៃរយ៉ានិងថ្ងៃអារ៉ាហ្វាដូច្នេះហើយនៅក្នុងអាយ៉ាតនេះអ៊ីបនុអាប់បាសរ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ាគាត់បានបកស្រាយឬក៏តាហ្វស៊ីរថាអាឆាហ្វអ៊ូយោមុលអ៊ុធាមានន័យថាអាឆាហ្វអ៊ូគឺជាថ្ងៃរយ៉ាអ៊ុធាវលវ៉ាត់រូយោមុលអារ៉ាហ្វាហើយវត្តគឺជាថ្ងៃអារ៉ាហ្វាហើយពីឧត្តមភាពនៃថ្ងៃអារ៉ាហ្វានោះដែរគឺអ្នកដែលបួសនៅថ្ងៃអារ៉ាហ្វានោះគឺអល់ឡោះស៊ុបហានវតាអាឡានឹងជំរុះនៅអំពើបាបរបស់គេរយៈពេល2ឆ្នាំដូចជាមានគេសួរនបីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមនៅការបួសនៃថ្ងៃអារ៉ាហ្វាដូច្នេះនបីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមក៏បានមានប្រសាសន៍ថាយូកាហ្វីរុសសានាតលម៉ាឌីយ៉ាវសសានាតលកាប៊ីឡារវ៉ាហ៊ូមូស្លីមមានន័យថាការបួសនៅថ្ងៃអារ៉ាហ្វាគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងជំរុះអំពើបាបនៅឆ្នាំកន្លងមកហើយនឹងឆ្នាំបន្តមកទៀតដូច្នេះហទេសនេះរាយការណ៍វាដោយមូស្លីមហើយសម្រាប់អ្នកដែលបួសនៅថ្ងៃអារ៉ាហ្វាគឺសុនណះអ្នកដែលមិនមែនជាអ្នកទៅធ្វើហជីចំណែកឯអ្នកទៅធ្វើហជីវិញគឺសុនណះគឺមិនត្រូវបួសនៅថ្ងៃអារ៉ាហ្វាទេរហូតដល់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមមានន័យថាមានការរៀបការខ្លះថានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមហាមមិនឲ្យបួសដោយនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមខ្លួនគាត់តល់គាត់មិនបានបួសនៅថ្ងៃអារ៉ាហ្វាដែរហើយពេលដែលគាត់វូកូវឬក៏ទៅផ្ដំនៅទឹកដីអារ៉ាហ្វាដូច្នេះពីបណ្ដាឧត្តមភាពនៃថ្ងៃអារ៉ាហ្វានោះដែរគឺជាថ្ងៃដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយកនៅកិច្ចសន្យាទៅលើពូជអម្បោកូនចៅរបស់អាដាម
យកនៅការធ្វើសាក្សីទៅលើពួកយបោនិងកូនចៅរបស់អាដាមហើយពីឧត្តមភាពនៃថ្ងៃអរ៉ាហ្វាស់នោះដែរគឺជាថ្ងៃដែលត្រូវបានអភ័យទោសរាល់អំពើបាបនិងជាថ្ងៃដែលត្រូវបានរំដោះពីភ្លើងនរកហើយដូចគ្នានោះដែរគឺជាថ្ងៃដែលអល់ឡោះស៊ុបហានវតាអាឡាបង្អួតអ្នកដែលទៅប្រមូលផ្ដុំគ្នានៅទឹកដីអារ៉ាហ្វាស់នោះគឺអល់ឡោះស៊ុបហានវតាអាឡាបង្អួតចំពោះមុខម៉ាឡាអ៊ីកាអល់ឡោះស៊ុបហានវតាអាឡាសរសើរពួកគេចំពោះមុខម៉ាឡាអ៊ីកាដូចជាមានការរាយការណ៍អំពីអាអ៊ីសាររ៉ាឌីយ៉ាឡោះអានហាគឺនប៊ីមូហាំម៉ាត់ ṣa ឡឡោះអាឡៃហ៊ីវ៉ាសាឡាមគាត់បានមានប្រសាសន៍ថាម៉ាមីនយូមីនអក្សារូមីនអៃយូទីកឡា فيه ابدا من النار من يوم عرفه មានន័យថាគ្មានថ្ងៃណាដែលអល់ឡោះស៊ុបហានវតាអាឡារំដោះខ្ញុំរបស់ទ្រង់ចេញពីភ្លើងនរកច្រើនជាងថ្ងៃអារ៉ាហ្វាស់ឡើយវ៉ៃណហូលាយតនូស៊ុមយូបាហ៊ីបិហុមុលម៉ាឡាអ៊ីកាតា فيقول ماذا اراد هؤلاء ដូច្នេះអល់ឡោះស៊ុបហានវតាអាឡាចុះមកមានន័យថាអល់ឡោះស៊ុបហានវតាអាឡាគឺចុះមកចិត្តហើយទ្រង់បានបង្អួតទៅកាន់ពួកម៉ាឡាអ៊ីកាថា ماذا اراد هؤلاء តើពួកគេចង់បានអ្វីពួកគេបានបោះបង់នៅក្រុមគ្រួសាររបស់ពួកគេពួកគេបានបោះបង់នៅមាតុភូមិរបស់ពួកគេពួកគេបានចំណាយទ្រព្យសម្បត្តិនិងញើសឈាមកម្លាំងកាយរបស់ពួកគេតើពួកគេចង់បានអ្វីមានន័យថាអល់ឡោះស៊ុបហានវតាអាឡាសរសើរទៅកាន់ពួកគេដែលពួកគេចំណាយអ្វីអ្វីគ្រប់យ៉ាងគឺដើម្បីការបញ្ចិតខ្លួនទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាហើយមានរីវ៉ាយ៉ាត់ផ្សេងទៀតពីអ៊ីប្នុអ៊ុមាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាប្រកាសថានប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាមគាត់បានមានប្រសាសន៍ថាអ៊ីនណឡោះតាអាឡាយូបាហ៊ីម៉ាឡាអ៊ីកាតាហ៊ូអាស៊ីយ៉ាតាអារ៉ាហ្វាពីអេហ្លីអារ៉ាហ្វាមានន័យថាប្រកាសណាអល់ឡោះស៊ុបហានវតាអាឡាបង្អួតម៉ាឡាអ៊ីកាមានន័យថាសរសើរអ្នកដែលទៅប្រមូលផ្ដុំនៅទឹកដីអារ៉ាហ្វានោះគឺចំពោះម៉ាឡាអ៊ីកានៅរសៀលនៃនៅពេលរសៀលនៅថ្ងៃអារ៉ាហ្វាគឺសម្រាប់អ្នកដែលនៅទឹកដីអារ៉ាហ្វាដូច្នេះហើយអល់ឡោះស៊ុបហានវតាអាឡាទ្រង់បានមានបន្ទូលថាអ៊ុនឌូរូអ៊ីឡាអ៊ីបាឌីអតោនីឈូសានគូបរ៉ានដូច្នេះអល់ឡោះស៊ុបហានវតាអាឡាបាននិយាយបានមានបន្ទូលទៅកាន់ម៉ាឡាអ៊ីកាថាចុះមើលចំពោះពួកដែលអវាទទៅចំពោះយើងនឹងការតស៊ូនឿយហត់របស់ពួកគេក្នុងបំផិតរបស់យើងពួកគេបានមកដោយសក់ក្រញែងក្រញ៉ាំហើយទាំងទូលីប្រឡាក់ប្រឡប់ទៅលើខ្លួនប្រាណរបស់គេដូច្នេះយើងក្រឡេកមើលថាអ្នកដែលទៅវកូហ្នឹងអារ៉ាហ្វាឬក៏អ្នកដែលធ្វើដំណើរទៅធ្វើហជីហើយថ្ងៃវកូអារ៉ាហ្វាជាការប៉ិនណាស់ពួកគេគឺធ្វើដំណើរទាំងការនឿយហត់ទាំងសម្លៀកបំពាក់ពួកគាត់ប្រឡាក់ទៅដោយធូលីដោយសារការធ្វើដំណើរគឺវែងឆ្ងាយដូច្នេះអល់ឡោះស៊ុបហានវតាអាឡាបានបង្អួតពួកគេអល់ឡោះស៊ុបហានវតាអាឡាបានសរសើរទៅដល់ពួកគេដែលពួកគេ
្វើដើម្បីបញ្ចិតទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាដើម្បីជាការអវាទចំពោះអល់ឡោះស៊ុបហានវតាអាឡាដើម្បីជាបុព្វហេតុរបស់អល់ឡោះស៊ុបហានហូវតាអាឡាដូច្នេះនេះហើយគឺជាឧត្តមភាពនៃថ្ងៃអារ៉ាហ្វាវ៉ាសលឡាហ៊ូអាឡានាប៊ីណាមូហាំម៉ាត់